បាទឥឡូវនេះដល់វគ្គឥណ្ឌូនេស៊ីជាមួយនឹងថៃឡង់ឬក៏ហៅថាសៀមបាទដែលស៊ី4ស្មើហើយនៅក្នុងនាទីទី40អូបាទ clear ចេញល្អមែនទែនបាទ clear ល្អមែនទែនខាងឥណ្ឌូនេស៊ីបិទល្អ clear ល្អកីឡាករយើងក៏មិនអន់ដែរតែឥឡូវទៅផ្ទះបាត់អស់ហើយ បាល់បោះពីខាងថៃតែតជាប់ជើងខាងឥណ្ឌូនេស៊ីបាទបាទនៅពេលនេះគឺផាកពីនៃបាត់ហើយដោយអញ្ញាកដាផ្លុំខ្សែបាទតតឡើងដោយខ្សែកាប់វាលេខ77ទៅហើយបាទជាប់ជើងខាងថៃលើកបាទផុតត្រាំបាត់ហើយនៅពេលនេះគឺចប់ការប្រកួតដោយពិន្ទុទទួលបានគឺ4ស្មើ។